បាទបងប្អូនអរគ្នាបាទសូមស្វាគមន៍មកកាន់អាកាសស្ថានចំការភ្នំពេញបាទថ្ងៃបងប្អូនអរគ្នានេះហើយយើងមកធ្វើការដាក់ចំណីឲ្យកូនកង្កាប់ឲ្យយើងបាទហ្នឹងហើយហើយខ្ញុំខានផុសបាទផេកនឹងយូរគ្រាន់ហើយបងប្អូនអរគ្នាបាទហ្នឹងហើយនិយាយរំទៅបងប្អូនអរគ្នាខ្ញុំដឹកទៅតាមខេត្តច្រើនចឹងហើយបានថាខេត្តនីមួយតែងតែមានផេកបាទហ្នឹងហើយខ្ញុំដាក់ច្រើនទៅខ្ញុំលក់ក៏ច្រើនបាទកូនក៏ច្រើនបាទហ្នឹងហើយមកស៊ីបងប្អូនអរគ្នាបាទឆ្លាប់តិចទៀតដល់វគ្គស៊ី4លីហើយបាទស្មើនេះវាពងស៊ី2លីបាទចិត្តប៉ិនមិនជើងហើយណាបាទបណ្ដៃខ្ញុំនៅបដែតឲ្យវាស៊ី2លីឲ្យវារៀងធំតិចយើងដាក់4លីឲ្យវាស៊ីទាំងដល់បាទហ្នឹងហើយមើលស្រុកគ្នាល្អហើយបើបងប្អូនដែលលោកចង់ដាក់រៀនបច្ចេកទេសបងប្អូនអាចទំនាក់ទំនងមកបានបាទហើយការចិញ្ចឹមកាប់វាមិនមានអ្វីដែលពិបាកទេបាទមានន័យថាហើយយើងអាចទៅរកការងារក្រៅធ្វើបានហើយយើងអាចដាក់ចិញ្ចឹមនៅនឹងផ្ទះបានបាទឬមួយក៏ឲ្យប្រពន្ធឬមួយក៏ឲ្យកូនយើងមើលបាទហ្នឹងហើយអាហ្នឹងវាជាចំណូលបន្ថែមណាបាទហ្នឹងហើយវាមានចំណូលមកច្រកទៀតវាប្រសើរជាងអត់ចឹងណាបាទពេលខ្លះខ្ញុំមានការងារពីរកន្លែងបាទពេលខ្លះខ្ញុំធ្វើការងារខ្លួនឯងបាទការងារបច្ចុប្បន្នមិនទៀងទាត់ទេបងប្អូនអរគ្នាបាទហ្នឹងហើយធ្វើទៅក៏គេបិទទៅក៏មានបាទហ្នឹងហើយធ្វើទៅក៏ការងារទៀងទាត់មានតែធ្វើស្រែដាំដំណាំបាទមន្ត្រីរាជការបាទហ្នឹងគេទៀងទាត់ហើយបងប្អូនអរគ្នាបាទបើសិនជាការងារចង់ការងារក្រុមហ៊ុនបាទតែយើងអាយុត្រឹម30ទៅ40បាទរៀងពិបាករកការងារតិចហើយបងប្អូនអរគ្នាបាទអញ្ចឹងហើយអាយុប៉ុណ្ណឹងបាទទៅតែចាប់យកមើលមុខរបរខ្លួនឯងណាបាទហ្នឹងហើយតែបដ ாய் ពេលវេលាកើតទេបងប្អូនអរគ្នាបដ ாய் ពេលវេលាបាទយប់យន្តសបិនយូរលើហើយបាទហ្នឹងហើយព្រោះឯអ្នកខ្លះអាយុ40 50អីហ្នឹងពិបាករកការងារណាបាទហ្នឹងហើយបើថាប្រកួតប្រជែងអត់ឈ្នះទីផ្សារក្មេងៗទេបងប្អូនអរគ្នាគេយកតាមក្មេងៗមនុស្សដែលកម្លាំងបាទធ្វើការហាត់រួនបាទហ្នឹងហើយហ្នឹងគេយកណាស្រុកយើងវាអត់មានការងារឲ្យដូចទៅប្រទេសរបស់គេទេបងប្អូនអរគ្នាបាទវាអត់មានច្រើនដូចប្រទេសគេទេវាមកល្មមណាបាទវាអ្នកដែលស្វះស្វែងក៏អាចរកបានណាបាទអ្នកដែលអត់ស្វះស្វែងក៏បាទដេកផ្ទះទៅបាទហ្នឹងហើយតែបើសិនជាឧទាហរណ៍បើសិនជាយើងបើសិនយើងមានការងារធ្វើបាទមួយហើយយើងត្រូវតបមួយទៀតបាទហ្នឹងហើយចាំនេះចាំនោះបាទនៅផ្ទះលេងកដការអត់សុខផងហើយនឹងទៅធ្វើការបាទពេលទៅធ្វើការក៏ទៅធ្វើទៅបាទពេលដែលនៅផ្ទះយើងមើលថែរបស់យើងទៅបាទតែប៉ុណ្្នឹងទៅបានហើយណាបងប្អូនអរគ្នាបាទហ្នឹងហើយបាទបងប្អូនអរគ្នាបាទវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទជម្រាបលាបងប្អូនអរគ្នាបាទ